បាទជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុង Channel Tver Vlog ទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនមួយគឺរបៀបដកលុយពី Tnaot App ឬក៏ Tnaot New កម្មវិធីរបស់ខ្មែរយើងដែលអាចរកលុយបានឥឡូវបងប្អូនអ្នកចូលទៅកន្លែង Tnaot New App មកបាទអានេះបងប្អូនអាចដកលុយបានតែតើយើងមានកាក់បងប្អូនមានខាញ់ចាប់ពី 10,000 ឡើងដូរបាន1ដុល្លារហើយដោយសារ Tnaot App ឥឡូវ update គឺដូរបាននៅម៉ោង8យប់បានដូរបានម្សិលមិញនេះខ្ញុំដូរបាន5ដុល្លារអញ្ចឹងបងប្អូនចុចកន្លែង exchange ក៏បានចុចអាកន្លែងខាងស្ដាំចំហៀងនេះក៏បានដែរអាកន្លែង total នេះបងប្អូនកន្លែងtotal ហ្នឹងគឺកន្លែងលុយដែលយើងធ្លាប់ដកបាន100ដុល្លារជាងខ្ញុំធ្លាប់រកបានណាហើយបងប្អូនចង់ដកបងប្អូនយកពាក្យ withdraw នេះចុចលើវាមកបន្ទាប់មកនេះខ្ញុំ connect ជាមួយ account ណាហើយអស់ហើយខ្ញុំ connect ជាមួយ account wing ខ្ញុំ connect ជាមួយ wing ហើយអស់ហើយអត់មានតាក់ទងអីទៀតទេបងប្អូនចង់ដកអតិថិជនលុយសល់$2.97ដុល្លារ97សេនអញ្ចឹងបងប្អូនចុចលើ2មកបន្ទាប់មកបងប្អូនចុចនេះ withdraw cash now ចុចលើវាមកហើយវាទាមទារលេខកូដ6ខ្ទង់នេះបងប្អូនចុចយកពាក្យ got it បាទតែពេលហ្នឹងគឺថ្នោតកាត់លុយរបស់យើងហើយអស់ហើយប៉ុន្តែលុយដែលយើងផ្ទេរហ្នឹងគឺក្រុមហ៊ុនថ្នោតនឹងឆែកត្រួតពិនិត្យ account យើងហើយថា1ទៅ3ថ្ងៃគឺលុយនឹងផ្ទេរមកហើយឥឡូវបងប្អូនខ្ញុំចុចមើលកន្លែង exchange នេះកាលណាតែយើងនេះខ្ញុំមានលុយ20,000ខាន់ហើយ20,000កាក់ខ្ញុំអាចដូរ2ដុល្លារបានប៉ុន្តែអត់ទាន់ដល់ម៉ោងទេតរតែម៉ោងនេះគេប្រាប់ហ៎មក800រៀងរាល់ថ្ងៃបងប្អូនចង់ដឹងបងប្អូនដូរដាក់ជាភាសាខ្មែរទៅស្រួលមើលឥឡូវនេះខ្ញុំឆែកមើលកន្លែងប្រវត្តិនៃការផ្ទេរលុយកន្លែងបៀលនេះអានេះកន្លែងដែលធ្លាប់ដកម្សិលមិញណា5ដុល្លារអីសុំទោសហើយខ្ញុំបញ្ចូលលុយទូរស័ព្ទគឺបាន1ដុល្លារនេះ top up successfully បន្ទាប់មកខ្ញុំដកលុយនេះ2ដុល្លារ2ដុល្លារវាតែវាដាក់នៅ pending ហ្នឹងកំពុងតែត្រួតពិនិត្យសិនហើយខ្ញុំចូលកន្លែង wing របស់ខ្ញុំវិញរបស់ខ្ញុំបាទអញ្ចឹងមានតែប៉ុណ្ណឹងឯងក្នុងវីដេអូហ្នឹងបាទហើយសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការចំណាយពេលវេលានិងទស្សនាវីដេអូមួយនេះហើយកុំភ្លេចជួយចុច Subscribe Like Share ជាដើមដើម្បីឲ្យខ្ញុំបានធ្វើវីដេអូនៅលើក្រោយទៀតបាទសូមអរគុណសូមជម្រាបលា